ក្មេងតំណាងមួយក្រុមដែលតែងតែនាំគ្នាបង្ខំម៉ូតូបង្កភាពអនាធបត័យតាមផ្លូវជាតិលេខ3និងថតបង្ហោះតាមបណ្ដាញសង្គមត្រូវបានកម្លាំងសមត្ថកិច្ចឃាត់ខ្លួនបាន4នាក់មកអប់រំនិងធ្វើកិច្ចសន្យាបញ្ឈប់សកម្មភាពអាក្រក់នេះលោកសំតុលាមេបញ្ជាការកងរាជអាវុធហត្ថខេត្តកណ្ដាលបានអីដឹងថាកម្លាំងរបស់លោកបានឃាត់ខ្លួនក្មេងតំណាងទាំង4នាក់នេះខណៈពួកគេកំពុងបង្ខំម៉ូតូនិងជិះវ៉ាជែងគ្នាយ៉ាងអនាធបត័យតាមផ្លូវជាតិលេខ3ក្នុងភូមិកំពង់ទួលឃុំអន្លង់រមៀតស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលបង្កនៅភាពភ័យខ្លាចដល់ប្រជាពលរដ្ឋជនសង្ស័យឈ្មោះថាដារាវុធឈ្មោះកកដាឈ្មោះចម្រើននិងទី4ឈ្មោះថាសុកហេងដែលជាសិស្សរៀននៅរាជធានីភ្នំពេញបានឆ្លើយថាក្រុមពួកគេមានគ្នាជាង30នាក់ដែលតែងតែនាំគ្នាបង្ខំម៉ូតូជារឿយៗនៅតាមដងផ្លូវជាតិលេខ3ចាប់ពីចំណុចផ្លូវបំបែកគូតាកែវទៅកំពតហើយបានថតវីដេអូបង្ហោះក្នុងបណ្ដាញសង្គមសមត្ថកិច្ចបានណែនាំអប់រំនឹងឲ្យពួកគេធ្វើកិច្ចសន្យាបញ្ឈប់សកម្មភាពបង្ខំម៉ូតូបែបនេះហើយអាណាព្យាបាលធានាយកទៅអប់រំបន្តនៅផ្ទះរៀងៗខ្លួនក្នុងករណីមានរឿងចាស់សមត្ថកិច្ចនឹងអនុវត្តតាមផ្លូវច្បាប់ដោយគ្មានការយោគយល់ទៀតទេ